Hello មួយមួយបែកគ្នាយូរណាស់បងប្អូន Hello baby, hello honey, hello baby, hello បើអីកូន Hello សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាបែកគ្នាយូរបងប្អូននិយាយទៅខាន live យូរមែនអ្នកលក់នេះ live មួយឆ្នាំក៏ឈប់មួយឆ្នាំសួស្តីបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នានោះចិនកូនចិនចៅហើយនោះយីមើលនេះបើកទ្វារមិនបានសួស្តីបងប្អូនទាំងអស់គ្នាបែកគ្នាយូរហើយបងប្អូនសុខសប្បាយអត់មិនមកខាងសៀមរាបអីណែធម្មតាទេណាបងប្អូនអត់មានបញ្ហាអីទាំងអស់ធម្មតាធម្មតាបែបចង់និយាយថាអ្នកស្រុកស្រែបងប្អូនអត់មានជាអ្នកទីក្រុងហើយក៏មិនជាក្រុមហ៊ុនធំដែរប៉ុន្តែរងថ្ងៃស្ថានភាពសុខភាពជ្រូករបស់យើងគឺសាមញ្ញសាមញ្ញធម្មតាធម្មតាទេអត់មានបញ្ហាអីទេបងប្អូនហើយបងប្អូនវិញនៅខាងខេត្តផ្សេងផ្សេងមិនដែរសុខសប្បាយឬយ៉ាងណាបងប្អូនហើយខ្ញុំសុខសប្បាយធម្មតាទេណាបងប្អូនអរគ្នាហើយបើសិនជាចង់បងប្អូនចង់ទិញកូនជ្រូកអាចធ្វើការកម្មង់ខ្ញុំបានហើយខ្ញុំក៏ free សេវាកម្មដឹកជញ្ជូនបានដែរនិយាយទៅ free សេវាកម្ម25ខេត្តក្រុងហើយអ្នកលក់នៅសៀមរាបបងប្អូនអរគ្នាហើយសម្រាប់ជ្រូករបស់យើងមានគ្រប់តម្លៃចឹងសេរីថ្លៃសេរីថោកសេរីស្អាតសេរីប្រូគឺយើងមានប៉ុន្តែជ្រូករបស់យើងគឺជ្រូកក្នុងអឺស្រុកទេណាបងប្អូនមិនមែនជ្រូកកៅស្រុកទេណាមិនមែននាំចូលមកពីវៀតណាមឬក៏ថៃអីទេគឺជ្រូកយើងក្នុងប្រទេសកម្ពុជាតែម្ដងនេះបងតម្លៃដែលខ្ញុំប្រាប់បើឯងនេះអាហ្នឹងឯងអឺនិយាយទៅជ្រូកបងមានតម្លៃណាមាន170,000 180,000 190,000 200,000ទៅតាមជ្រូកជាក់ស្ដែងហើយនឹង200,000ជាងណាបងប្អូនទាំងអស់គ្នាហើយសម្រាប់ជ្រូកវាតាមកូនឥឡូវបងប្អូនចង់បានផែននេះគឺយើងលក់តម្លៃផ្សេងហើយតម្លៃនេះយើងលក់ផ្សេងវាមានតាមផែនណាបងប្អូនទាំងអស់គ្នាហើយតម្លៃនេះយើងលក់20ជាងផ្សេងទៅតាមជ្រូកណាបងប្អូនបើបងប្អូនចង់បានមួយណាបងប្អូនគឺ screenshot មកហើយបងប្អូននិយាយគ្នាបានក្នុង chat ណាបងប្អូនហើយតម្លៃពិតប្រាកដខ្ញុំនឹងប្រាប់បញ្ជាក់នៅក្នុង chat ថាវាតម្លៃប៉ុន្មានហើយពួកអានេះជិត20គីឡូបងប្អូនហើយអានេះមាន15ក្បាលបងប្អូនទាំងអស់គ្នាគីឡូធំស៊ីអាចស៊ីចំណីក្របធំយើងដាក់ប្រហែលជា2ក្រុងទៀត 2B ទៀត 3B ទៅយ៉ាងយូរបងប្អូនយើងអាចដូរចំណីបានហើយពួកនេះនិយាយទៅអត់ភ័យរឿងរាក់រឿងរស់ទេណាប៉ុន្តែបើពួកនេះក៏អត់រាក់ដែរប៉ុន្តែបើសិនជាអ្នកដែលចេះបែកជ្រូកអ្នកធ្លាប់ចិញ្ចឹមជ្រូកក៏ចេះមើលអត់រាក់អីដូចពួកខ្ញុំទេគឺអត់រាក់ទេប៉ុន្តែបើសិនជាអ្នកអត់ចេះមើលអុយស៊ីច្រើនអាចរាក់ណាបងប្អូនជ្រូកណាបើសិនជាបងប្អូនអើយអត់សូវចេះថែទេបើសម្រាប់អ្នកចេះថែគឺគាត់ច្បាស់100%ហើយបងប្អូនអាគ្នាគឺចិញ្ចឹមជ្រូកមិនស្រួលទេបើស្រួលគេចិញ្ចឹមបានគ្រប់គ្នាណាបងប្អូនអាគ្នាខ្ញុំនៅសៀមរាបអឺភិរិទ្ធអីភិរិទ្ធភិរិទ្ធភិរិទ្ធខ្ញុំអ្នកសៀមរាបចាល្អល្អទៅហ្នឹងឯងអរគុណច្រើន OK បងប្អូនទាំងអស់គ្នាសម្រាប់គុណជ្រូករបស់យើងគឺយើង free សេវាកម្មដឹកដូចរដងបងប្អូនមិនថានៅខេត្តណាទេក្នុងប្រទេសកម្ពុជាក៏យើង free សេវាកម្មដឹករហូតអញ្ចឹងណាបងប្អូនទាំងអស់គ្នាតែអ្នកលក់នេះចង់និយាយថាខានមក live មួយឆ្នាំ live មួយឆ្នាំខានមួយឆ្នាំអញ្ចឹងណាហ្នឹងហើយរក្សាជួយ share ឲ្យមីងផងដោយសារតែមីងឥឡូវអត់ដែលបាន post អត់ដែលបានហើយថត post អីទេដោយសារតែអ្នកលក់ល្អឯងខ្លាំងណាស់ណាដេញមិនចូលមួយសិនទ្រុងជ្រូកយើងគឺអត់ស្អាតទេបងប្អូនប្រែប្រូលក្ខណៈគ្រួសារអញ្ចឹងហើយអានេះទ្រុងមេរបស់ខ្ញុំបងប្អូនអរគ្នាហើយមានបងប្អូនយើងជាច្រើនថាអូចង់មកទិញដល់ផ្ទះចង់មកមើលទ្រុងខ្ញុំចាស់អីបងប្អូនអើយហើយចង់មកឲ្យកូនបងប្អូនយើងមកទេដោយសារតែទ្រុងរបស់ខ្ញុំមិនមែនអ្នកកសិដ្ឋានធំអីទេបងប្អូនគឺយើងចិញ្ចឹមលក្ខណៈគ្រួសាររខែរខាដូចបងប្អូនឃើញហ៎បងប្អូនអរគ្នាឃើញអត់ទ្រុងមិនស្នំទេប្រែប្រូប្រែប្រូទេប៉ុន្តែអាប្រែប្រូនេះគឺយើងរកលុយបានដែរណាបងប្អូនហើយរកស៊ីរងៃអ្នកចិញ្ចឹមជ្រូកដូចដឹងស្រាប់ហើយបងប្អូនរកលុយធ្វើទ្រុងបានទេតែបើអ្នកដែលគេឆ្លប់ចេញទៅក្រៅប្រទេសទៅប្រទេសកូរ៉េប្រទេសក្រៅគេពួកគាត់មានលុយច្រើនគាត់បើអាជីវកម្មមកគាត់ត្រូវតែដោយសារតែពួកខ្ញុំអត់ដែលបានទៅក្រៅប្រទេសទេគឺខ្ញុំរស់ស៊ីនៅក្នុងស្រុកនិយាយទៅយើងរស់ស៊ីអត់មានដើមទុនទេគឺចាប់ផ្ដើមពីចំណុច0ទាំងអស់បងប្អូនហើយយើងក៏អត់មានជីវភាពធូរដែរគឺលំបាកវេទនាដូចតែបងប្អូនមួយចំនួនដែរប៉ុន្តែបងប្អូនយើងមួយចំនួនទៀតគាត់អត់វេទនាដូចខ្ញុំញ៉ាណាគាត់ធូរធូរខ្លាំងណា OK អរគុណច្រើនបងប្អូនអរគ្នាសម្រាប់ជ្រូករបស់យើងបើសិនតែចង់ដឹងតម្លៃចង់ទិញណា chat មកបើថាអត់ចង់ទិញទេមិន chat ក៏បានដែរចង់និយាយថាតម្លៃដូចខ្ញុំនិយាយរៀបរាប់ខាងលើនឹងឯងបងប្អូនអឺចង់ទៅមើលដល់ទីតាំងបង។ ឥឡូវមិនបាច់មកកុំអោយខាតពេលសម័យ social media សម័យ online បើឯងមិនបាច់មកនាំខាតពេលទេបងបើសិនជាជ្រូកប៉ុណ្ណេះហើយបងឯងអត់ពេញចិត្តបាច់មកទេបងហើយបងឯងមើលក្នុងការ live គឺដូចការពិតមិនមែន AI ណាបងប្អូនអរគ្នាខ្ញុំអត់ចូលចិត្ត AI ទេដោយសារតែ AI អាចពន្លឹះណាប៉ុន្តែនេះមិនមែន AI ទេគឺរូបពិតជ្រូកពិតអត់មាន AI ទេបើសិនជារូបនេះស្រឡាញ់ពេញចិត្តចាំទិញបងបើថាបងឯងអត់ស្រឡាញ់ពេញចិត្តមិនទិញហើយក៏មិនមកដែរដោយសារថាបើស្រឡាញ់ខ្ញុំដឹកជូនដល់ផ្ទះអញ្ចឹងណាបងហើយតម្លៃយើងចរចាគ្នាបានអញ្ចឹងណាបងហើយជ្រូករបស់ខ្ញុំខ្ញុំលក់អត់ចេះកាត់ថ្លៃខ្ពស់ទេខ្ញុំលក់មកមុំមកចំណេញហើយបើសិនជាបងចង់បានតម្លៃទាបគឺខ្ញុំអត់មានទេបងមានប៉ុន្តែជ្រូកតម្លៃទាបវាស្អាតទេបងនិយាយមែនអ្នកខ្លះរត់សួររក4 10ម៉ឺនអត់មានទេ4 10ម៉ឺនហើយអាពួកអានេះ4 10ម៉ឺនយកលក់ដែរដោយសារតែខ្ញុំថែដល់តិចទៀតស្អាតខ្ញុំលក់បានតម្លៃខ្ពស់ដូចគ្នាអញ្ចឹងណាបងប្អូនអរគ្នាOK អរគុណច្រើនបងប្អូនអរគ្នាមកអនឆាយខាងខ្ញុំលំបាកមិនដើមិនដើហើយចែនឹងឯងខ្ញុំឮល្បីខាងកពតខាងណាណៃគេឬមានបញ្ហាខ្លះខ្លះទៅលើជ្រូករបស់យើងណាដោយសារតែអញ្ចេះបងដោយសារតែរៀងរាល់ឆ្នាំយើងតែងតែមានការដឹកជញ្ជូនក្នុងប្រទេសក្រៅប្រទេសណាបើមិនចេញពីវៀតណាមចូលកម្ពុជាទេក៏ចេញពីថៃចូលកម្ពុជាដែរប៉ុន្តែឆ្នាំនេះប្រទេសលេខ2របស់យើងយើងអត់សូវបាននាំចូលទេប៉ុន្តែនាំចូលតិចប៉ុន្តែឆ្នាំនេះគឺយើងនាំចូលពីប្រទេសលេខ3ដោយសារប្រទេសលេខ3នៅពេលដែលកើតមានបញ្ហាគឺគាត់យកចូលស្រុកយើងហើយការឆ្លងជំងឺគឺអាចមកតាមខ្យល់ណាបងហើយវាអាចប៉ះពាល់និយាយទៅអ្នកណាដែលនៅជិតថ្នល់នៅជិតផ្លូវអាចមានហានិភ័យណាប៉ុន្តែអ្នកដែលនៅឆ្ងាយថ្នល់ប្រហែលជាគាត់មិនសូវមានហានិភ័យទេដូចខ្ញុំអញ្ចឹងយើងនៅបែបស្រែស្រែហើយផ្លូវរបស់យើងក៏អត់សូវមានសេដ្ឋកិច្ចអត់មានឡានចេញចូលវាអត់សូវមានបញ្ហាណាបងហើយមួយទៀតយើងដាក់មុងដាក់អីបានមិនបានល្អទេមុងប៉ុណ្ណេះវានៅស្ទើរណាបងប៉ុន្តែយប់ឡើងក៏មានមុះដែរប៉ុន្តែដោយសារតាយើងដូចខ្ញុំនិយាយនឹងឯងគេឡានយើងអត់មានផ្លូវឆ្លងកាត់អត់មានដឹកជញ្ជូនចឹងនិយាយថាដឹកផ្លូវខុសផ្លូវហ៎បងនៅតាមពួកខ្ញុំក៏មានក្រុមហ៊ុនដែរប៉ុន្តែក្រុមហ៊ុនក្នុងស្រុកណាបងប៉ុន្តែវាអត់មានបញ្ហាទៅក៏វាអត់បញ្ហាទៅអញ្ចឹងណាOK អរគុណច្រើនបងប្អូនទាំងអស់គ្នានិយាយទៅនៅសៀមរាបអឺដូចជាអត់មានបញ្ហាអីទេប៉ុន្តែមានកន្លែងខ្លះក៏មានបញ្ហាដែរខ្ញុំឮតែបងប្អូនយើងនិយាយប្រាប់ខ្ញុំហ្នឹងណាប៉ុន្តែការពិតជាស្ដែងខ្ញុំបានដឹងថានៅកន្លែងណាម្ដុំណាដែលគាត់មានទេមានបញ្ហាទេអញ្ចឹងណាបងប្អូនទាំងអស់គ្នានិយាយទៅសម្រាប់អ្នកចិញ្ចឹមជ្រូកណាបងប្អូនមិនថានៅក្រៅប្រទេសឬក្នុងប្រទេសទេបងប្អូនអើយការចិញ្ចឹមជ្រូកវាបើសិនតែយើងនិយាយរឿងផលចំណេញគឺតិចបំផុតប៉ុន្តែបើសិនជានិយាយរឿងបើវាមានបញ្ហាវិញគឺអត់ចំណេញទេបងប្អូនគឺចូលដើមណាប៉ុន្តែបើសិនជាយើងអ្នកធ្វើចាប់ផ្ដើមពីតិចតិចទៅហើយយើងចាប់ផ្ដើមតិចតិចហើយនិយាយទៅបើយើងដាក់ទូចក៏យើងខាតទូចបើយើងដាក់ធំយើងខាតធំអញ្ចឹងណាបើសិនជាវាមានបញ្ហាប៉ុន្តែបើសិនជាវាអត់មានបញ្ហាទេវាអាចដាក់ទូចចំណេញទូចដាក់ធំចំណេញធំអញ្ចឹងដែរដូចចាក់ឆ្នោតដែរបងប្អូនប៉ុន្តែជ្រូកបើសិនជាយើងអាចដាក់ពីខែនេះទៅយើងអាចលក់ខែ2គឺយើងកើបលុយណាបងប្អូនជាទូទៅរឿងរាល់ឆ្នាំខែ2គឺជាខែដែលយើងប្រមូលផលបានចំណេញជាងគេក្នុង12ខែបងប្អូនគឺខែ2នេះឯងដែលយើងលក់បានតម្លៃវាខ្ពស់ក្រិនបើលក់បានតែ80ទី80តម្លៃឆ្នាំនេះវាល្អហើយបងវាខ្លាំងហើយវាអស្ចារ្យខ្លាំងមែនទេណាបងហើយនិយាយទៅរដងយើងលក់6000អត់បានថ្លៃចំណីណាបងប៉ុន្តែយើងលក់បាន80ឆ្នាំនេះគឺយើងកំពូលអស្ចារ្យហើយបងក្រុមហ៊ុនលក់បាន86ដែរណាបងក្រុមហ៊ុនគេធំហើយយើងកសិករលក់បាន80អរគុណដល់បងអរគុណអ្នកជួយទិញយើងទៅគុំធ្វើបាបគាត់ពេលខ្លះបើគាត់លក់ដាច់គឺគាត់ចំណេញណាប៉ុន្តែបើគាត់លក់អត់ដាច់គឺខាតបងហើយរ៉ូស៊ីវាមិនដែលណាចំណេញទាំងអស់ទាំងរហូតទេណាបងបើអត់មានខាតវាចម្លែករ៉ូស៊ីវាតែងតែមានចំណេញមានខាតបងបើយើងចំណេញតែរហូតដែរមានណាចិញ្ចឹមជ្រូកក្រទេអាយយហើយនេះទ្រុងមេរបស់ខ្ញុំបងប្អូនហើយទ្រុងមេរបស់ខ្ញុំក៏មានសាច់ដែរណាបងប្អូនហើយសាច់របស់ខ្ញុំចង្អៀតហើយមានកន្លែងដាក់ទេដល់ពេលអញ្ចោះក៏ខ្ញុំដកលក់ណាទាំងអានោះទាំងអានេះខ្ញុំដកធំធំនោះលក់5 10ក្បាលអញ្ចឹងណាបងប្អូនតែជ្រូកនេះវាលើសតែ5ក្បាលហើយឡាំប៉េះ20ជាងនេះនេះមានតាំងពីជ្រូកកណ្ដោមានតាំងពីជ្រូកស្រុកយើងនិយាយទៅអាណាប្រេប្រូខ្ញុំដាក់ចូលក្នុងនេះទាំងអស់ហើយអាប្រេប្រូនេះអាខ្លះក៏លូតដុះលឿនទៅអាណាក៏លូតដុះយឺតទៅណាហើយនេះកណ្ដោរបស់ខ្ញុំដែលសល់វគ្គមុនអានេះបាយយើងគ្រាវហើយណាបងប្អូនតែអានេះខ្ញុំទិញទុកអានេះមានគេកក់ហើយអានេះខ្ញុំទុកខ្លួនឯងហើយអានោះបាដែរនោះកដុលហើយជ្រូករបស់ខ្ញុំនិយាយទៅដូចបងប្អូនឃើញហើយខ្ញុំចិញ្ចឹមតិចតួចតិចតួចឯងបងប្អូនទាំងអស់គ្នាយើងមានមេរបស់ខ្ញុំខ្លះទៅហើយយើងមានសាច់របស់យើងខ្លះទៅណាបងប្អូនហើយនេះអាសាច់នេះគឺខ្ញុំមានតែពិតការដែលខ្ញុំដាក់គឺច្រើនប៉ុន្តែដោយសារតែគេសុំធ្វើពូជទៅខ្ញុំដកលក់មួយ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 ទៅអស់ហើយអានោះក៏ខ្ញុំដកលក់ធ្វើពូជដែរគឺមួយរបស់យើងកំងហើយបងប្អូនមេមេណា។ មេណាដែលវាមើលទៅស្អាតសង្ហាស្អាតសមថាអាចយកធ្វើមេបានខ្ញុំរៀបជូនឲ្យមួយរបស់យើងណាបងប្អូនអរគ្នាហើយជ្រូករបស់ខ្ញុំគឺយើងដាក់បាផ្ទាល់នេះបារបស់ខ្ញុំងូនិយាយឡើងអស់ហើយបងប្អូនអរគ្នាអាកូនចិញ្ចឹមលក្ខណៈគ្រួសារមកទុចញាប់សោះខ្ញុំរៀបលបែបពូមាត់ស្គលដូចយើងមានហើយស្ដីចេះមានហើយមានទ្រុងធំចាឯងតែប៉ិតអត់មានទេទ្រុងខ្ញុំទូចញាត់ញាត់នោះបងប្អូនណាគ្នាដល់ពេលចុះហើយបងប្អូនតែងតែទៀមទាថាចង់មកមើលចង់មកឃើញមិនឃើញទេបងប្អូនខ្ញុំឡាយឲ្យមើលហើយប៉ុណ្ណេះឯងអត់មានធំយ៉ាងនេះទេនិយាយទៅអ្នកចិញ្ចឹមជ្រូកដូចខ្ញុំមិនរស់ស៊ីមានទេនៅតែក្រចាឯងហើយនេះបាកណ្ដុលរបស់ខ្ញុំគឺបាខ្លួនឯងផ្ទាល់បងប្អូនហើយអានេះកូនរបស់យើងដែលកើតណាបងប្អូនគ្នានេះមានតិចតួចតួចចឹងណាបងប្អូនកើតបដើហើយអាធំនោះប្រហែលគីឡូហើយបងអាណាបងអាធំណាអាធំដែលខ្ញុំថា15ក្បាលនោះដូចជាជិត20អាដឹងនឹងម៉ានេះហើយនេះកូនកណ្ដុលរបស់យើងអារីយ៉ានសួស្ដីបងកូនមួយម៉ានបងចង់ដេញបើបងចង់ទិញចូលឆានណាបងបើសិន5ខេត្តក្រុងណាបង Hello baby នេះមានបងប្អូនយើងចង់បានណា baby នេះមានពីរសម្បកបងប្អូនដោយសារតាអឺចែនេះគឺអត់មានបងប្អូនគឺអត់គឺឡាយដាច់សេវាបាត់ចេះធ្វើចុះកាត់អូខេបងប្អូនសុំទោសផងដោយសារសេវាទេខ្ញុំបានលេងទេសេវាហើយឡាយដាច់ពិតហើយនេះកូនកណ្ដោរបស់យើងបងប្អូនគ្នាសុំឡាយតណាបងប្អូនដោយសារមិនដាច់សេវា Hello baby នេះហ្វេនយើងចង់បានច្រើនប៉ុន្តែបងប្អូនគ្នាអត់បានលក់អីដោយសារតែវានៅទូចទូចណាបងប្អូនហើយវានៅកូនង៉ែតនៅ baby នៅឡើយទេអត់ទាន់ដល់ថ្ងៃលក់ទេហើយប្រហែលជាជ្រូកនេះវាយើងលក់ប្រហែលជាអត់អាចដូចជ្រូកខ្មែរពួកយើងនេះណាពួកនេះយើងអាចមួយខែបែបានតែពួកនេះដូចជាមួយខែជាងបានយើងបែទូឲ្យវាម៉ែវាឲ្យមើលបន្តិចទៅដោយសារតែវាកូនច្រើនដែរហើយម៉ែគេលងទូតែពេលទៅយើងទូឲ្យមួយខែជាង50ថ្ងៃអីទៅបានយើងទៅបែវាប៉ុន្តែរស់ស៊ីចំណៃហើយនេះ baby love you អូ so cute ណាស់បងប្អូនហើយនិយាយពីខូចអស់ទៅហើយនេះរដងណាខ្ញុំមកអញ្ចេះវាមិនមកចិត្តយើងទេវារត់បាសតាអន្តែឥឡូវប្រហែលជារចំណៃតែពេលចាស់ទៅវាមកលូមយើងរចំណៃអញ្ចឹងណាដោយសារអាយុគេក៏មិនតិចដែរប្រហែលជា2សប្តាហ៍3សប្តាហ៍ហើយនេះណាអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយនេះកូនជ្រូករបស់យើងណាអូ baby hello ពួកនេះចេះស៊ីចំណីហើយប៉ុន្តែជ្រូកយើងអត់បានគ្រាវទេហើយថ្ងៃនេះកើតថ្ងៃមុនបងប្អូនហើយកើតមកក្រោយគេទេប៉ុន្តែទឿនគេបាត់កើតបាន4ហើយម៉ាមីគេទៅកាត់អស់មួយនៅសល់តែ3ទេមេទាំងអស់មកទ្រុងនេះអាក្រោយគេនោះធំជាងពួកនេះទៀតនៅតែម៉ែសកាត់បាននិយាយទៅបងប្អូនអ្នកចិញ្ចឹមជ្រូកគឺគាត់ច្បាស់ហើយណាចិញ្ចឹមជ្រូកមួយគឺមិនចំណេញទេបងប្អូនវាបានតិចតួចតួចប៉ុន្តែឲ្យចំណេញច្រើនមិនអាចចំណេញច្រើនទេបងប្អូនហើយចំណេញច្រើនតែជ្រូកលក់បាន20000 15000អីចំណេញទេប៉ុន្តែបើសិនតែលក់ត្រឹមតម្លៃ70 80គឺអំបិលសៀងអំបិលហើយបងប្អូនគ្នាវាមិនទៅណាស់ណាទេបងប្អូនប៉ុន្តែវាជាលុយសំបើយើងចិញ្ចឹមទៅអត់មានបញ្ហាណាប៉ុន្តែបើសិនជាយើងចិញ្ចឹមទៅបញ្ហាលុយមិនលុយសំទេលុយយើងក្បត់ចោលនិយាយទៅម្ចាស់ទឹកម្ចាស់គក់ដែរបងប្អូនអត់ទៀងទេអូខេអរគុណច្រើនសម្រាប់វីដេអូនេះហើយមានវីដេអូខ្ញុំ live បដ ாய் ណាបងប្អូនអូខេបើសិនជាបងប្អូនពូមីងជាអតិជនថ្មីអាចចង់ទិញណាបងប្អូនមើលឲ្យហើយទៅបើសិនជាបងប្អូនពេញចិត្តស្រឡាញ់ក៏ទិញទៅបើថាមិនពេញចិត្តមិនជឿជាក់ក៏កុំទិញទៅណាបងប្អូនព្រោះការលក់របស់ខ្ញុំគឺខ្ញុំលក់ពិតប្រាកដប៉ុន្តែបើទិញពិតប្រាកដចាំតាក់ទងមកខ្ញុំបើទិញអត់ពិតប្រាកដទេកុំតាក់ទងមកខ្ញុំអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានហើយជាពិសេសគឺអរគុណមួយរបស់ខ្ញុំដែលគាត់តែងតែធ្វើការកំងហូហែតបែលូតរហូតកន្លងមកអញ្ចឹងណាបងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នាបើសិនជាចង់បានអីកូនជ្រូកអាចធ្វើការកំងបានយើងនឹង free សេវាកម្មដឹកជញ្ជូន25គីឡូអរគុណច្រើនមួយទាំងអស់គ្នាជាពិសេសមួយថ្មីបើសិនជាចង់ទិញអាចធ្វើការកំងបានក៏ដូចជាមួយចាស់តែគាត់ចង់ទិញក៏យើងអាចកំងបានដូចគ្នាសម្រាប់បងប្អូនដែលគាត់ទិញយើងនឹងមានការផ្ញើជូនជាមួយនឹងនំអាកោថ្នអ្នកសៀមរាបបងប្អូនមិនថានៅខេត្តណាទេយើងនឹងផ្ញើជូនម្នាក់មកប្រអប់និយាយទៅទិញជ្រូកចាប់ពី10ឡើងយើងផ្ញើជូននំអាកោថ្នអ្នកសៀមរាបដោយសារតែអ្នកខ្លះនៅខេត្តឆ្ងាយគាត់អាចបានមកហើយណាហើយខ្ញុំនឹងមានការថែមជូនផ្ញើជូនឲ្យហូបឲ្យស្គាល់រសជាតិអ្នកអត់បានមកអញ្ចឹងណាឲ្យស្គាល់រសជាតិអាកោថ្នអ្នកសៀមរាបបងប្អូនហើយសម្រាប់អ្នកកំងបងប្អូនមិនថានៅខេត្តណាទេខ្ញុំនឹងមាន អាក៏ធ្នាប់ផ្ញើជូនបងប្អូនទាំងអស់គ្នាចាប់ពីខែនេះតទៅបងប្អូនទាំងអស់គ្នានិយាយទៅអត់កុហកទេសំខាន់បងប្អូនជួយលើកខ្ញុំផងបើមិនជាបងប្អូនកំងហើយអត់បានគឺជួយចិត្តក្បាលគ្នាតិចតិចហើយជួយបញ្ជាក់ជួយផ្ដាំផងជួនកាលអ្នកលក់ភ្លេចដែរអញ្ចឹងណាបងប្អូនអរគុណច្រើនបងប្អូនជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាbye bye។